បាទខ្ញុំបាទម៉ៃក៏មកឬក៏មកសំអល់ក៏សូមគ្រប់ជម្រាបសួរសាជាថ្មីម្ដងទៀតបាទហើយនេះគឺជាសកម្មភាពថ្មីមួយទៀតហើយហើយពេលសូរិយាចិត្តលិចទៅហើយបាទប្រពុទ្ធហើយនឹងសភាពបានឃើញនៅទស្សនីយភាពដ៏កំសត់ជីវិតរបស់គាត់ហើយក៏បានឈប់នៅទីនោះដើម្បីសាកសួរនឹងដំណឹងខ្លះខ្លះអំពីគាត់បាទហើយដែលគាត់មានឈ្មោះថាឈិនថាអាយុ57ឆ្នាំបាទហើយមានកូន2ប្រុស1ស្រី1ហើយរវត់បានឈប់នៅទីនោះជាមួយនឹងសុភាពដើម្បីធ្វើបទសម្ភាសខ្លះខ្លះនឹងសាកសួរនៅខ្សែជីវិតពិតរបស់គាត់តើគាត់មានទុក្ខលំបាកដូចម្តេចខ្លះហើយសូមបងប្អូនទាំងអស់គ្នាចូលរួមទស្សនានិងសន្តាប់នៅខ្សែវីដេអូជីវិតពិតរបស់ប្អូនស្រីឈិនថាជាមួយនឹងពួកយើងខ្ញុំដូចតទៅបាទបាទមុននឹងចូលនៅសាច់រឿងជីវិតពិតរបស់គាត់ក៏សូមទាញនៅទស្សនីយភាពទាំងអស់នេះចែកជូនទៅដល់បងប្អូនយើងបានទស្សនាអំពីថ្ងៃជិតលិចនៅក្នុងការប្រកបមុខរបរការលក់ត្រីរបស់គាត់នេះបាទមើលទៅទស្សនីយភាពនេះកំសត់ណាស់បាទហើយមើលទៅរវត់ហើយនឹងសភាពបានឈប់នៅទីនោះបានទៅធ្វើនៅបទសម្ភាសអំពីជីវិតពិតរបស់ពួកគាត់ខ្លះខ្លះហើយរវត់សភាពបានខិតខំប្រឹងប្រែងណាស់បាទមើលសកម្មភាពគាត់រាល់ថ្ងៃគឺម៉ោង9ព្រឹកម៉ោង9ល្ងាចយប់ទៅមកវិញព្រោះអីជាប់ផ្លូវផងហើយនឹងផ្លូវក៏ក្រហិកក្រហុកដោយបងមែនពេញហើយនឹងបងវ៉ាន់អ៊ីនបានទៅទីនោះហើយថារំបាកណាស់អ្នកទាំងអស់គ្នាក៏បានឃើញនៅខ្សែវីដេអូទាំងអស់នោះដែលគាត់ចែកជូនទៅដល់បងប្អូនបានទស្សនានៅក្នុងការធ្វើដំណើរពីសហរដ្ឋអាមេរិកទៅដល់ឯស្រុកខ្មែរដើម្បីទៅបំពេញបុណ្យកុសលជួយទៅដល់ពួកគាត់ដែលមានភាពលំបាកនឹងឲ្យជួយរំលែកនៅសេចក្តីទុក្ខនិងសេចក្តីលំបាកយ៉ាយ៉ាប់នៅក្នុងជីវិតរបស់គាត់បាទក៏សូមបងប្អូនទាំងអស់គ្នាទស្សនានៅក្នុងខ្សែវីដេអូនេះដែលរវត់បានធ្វើដំណើរទៅជួបគាត់ហើយនឹងសុភាពបាទមិញនេះកែបមិញចាងកែបកែបកែបត្រៃយើងឲ្យយកមកថ្ងៃអាទិត្យហ្នឹងលក់អត់ដាច់អស់អញ្ចឹងយើងប្រឡាក់អញ្ចឹងចាប្រឡាក់មួយអីគឺក្រហមទឹកម្ទេសយើងហ្នឹងទឹកម្ទេសយើងទឹកកាទៀវហ្នឹងណាចុះយើងអត់ប្រឡាក់ទឹកម្ទេសបានអត់ទឹកម្ទេសយើងដាក់កាទៀវចាអត់អើបើយើងអត់ដាក់ទឹកម្ទេសហ្នឹងវាមើលទៅពណ៌អត់ស្អាតបាយបាយមកលំងហូបមកលំងហូបចាបាយបាយចាហើយប្រឡាក់នេះប្រឡាក់បានថ្ងៃទេមិញដល់ប្រឡាក់ថ្ងៃមិញអាហ្នឹងកែបឬក៏គីងគូកែបកែបបងអត់ចេះមើលទេកែបចាដល់កែបជើងវាវែងជើងវាខ្លីជើងវាចាជើងវាខ្លីហើយហើយកញ្ញាំវាក៏ខុសពីហ្នឹងដែរកញ្ញាំកង្កែបគឺឆ្ងាញ់លេខ1គឺបានបោកបានបោកបាទអានេះគឺបោកហើយនៅអត់ទេអានេះគឺប្រឡាក់អានេះប្រឡាក់អាកែបបោកហ្នឹងមិនអាកែបបោកហ្នឹងឮសូរថាថ្ងៃទៅភ្នំតាម៉ៅគេអត់វះវាទេគេទុកពោះវាហ្នឹងហើយញុកគ្រឿងចូលហើយមានបោកឬអត់អត់មានបោកផងញុកអត់បោកមិនក៏ហៅកែបបោកអត់ដឹងដែរគឺហៅតាមចាស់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 ពីដើមចាស់ពីដើមហៅនឹងហៅចឹងខ្ញុំយើងហៅចឹងតាមទៅកែបបោកញាត់គ្រឿងហើយមិនជឿហៅគ្នាថាកែបបោកអត់ដឹងបើឯដែរហុំចុងបើឯងចេះហែលទឹកអាហ្នឹងបាទអូនិយាយពីទឹកហែលមកហុំលចុងទេចុងអាគុលគុលទៅចាស់ចាស់បាទហើយមានណា
បងសាក់ហែលទឹកមើលឆ្លក់សងវងតែបងចាស់ចាស់បាទហើយល្មីជួយដែរនេះខ្ញុំឈិនផាឈិនផាចាបាទហើយវិញទៀតខ្ញុំអាយុ57ហើយ57ហ្នឹងចាមានកូនចៅម៉ាក់អ្នកដែរកូនកូន2ហើយនឹងឪមួយម៉ែមួយកូន2ឪមួយម៉ែមួយមែនខ្ញុំហើយតានឹងហើយនឹងកូន2កូនស្រីមួយកូនប្រុសមួយហើយមានកូនមានគ្រូសាណាអ៊ំមានកូនប្រុសកូនស្រីនៅកូនស្រីនៅកូនប្រុសមានហើយចាគឺកូនអង្គុយនេះមិញហ្នឹងហើយកូនកំមុំហ្នឹងអញ្ចឹងហើយចាយូរមកណាគាត់យូរមកណា70ហើយ70ចាហើយគាត់មានសង្សារហ្នឹងដឹងដែរអត់ទាន់មានទេដឹងដែរអីបងឯងសួរសង្សារហ្នឹងមកម៉េចមកដឹងឲ្យកូនមែនពេញស្អាតខ្ញុំដឹងឲ្យកូនមែនអត់ទេក៏លោកមានអ៊ំពូមីក៏មានកូនកំឡោះអីណាអញ្ចឹងបាទចង់ថាមានកូនកំឡោះអារឿងខ្វែងខ្វែងអត់ស្ូវដឹងឡើយមាននេះហើយអញ្ចឹងបាទក៏មានហានីហើយហានីហើយបាទហើយឃើញថាពូអាយុប៉ុន្មានខាងគាត់ហាក្រាស់ហើយហាក្រាស់ហើយចាហើយមីងមានសុខកំណើតមានផ្ទះសបាយនៅណាដែរខ្ញុំក៏មុននៅអីព្រៃវែងដល់ពេលហើយកូនអាប្រុសហ្នឹងមានប្រពន្ធនៅហ្នឹងគេជួលផ្ទះនៅក្រើយហ្នឹងខ្ញុំមកនៅមើលកូនអីកូនខ្ញុំហ្នឹងជាអត់មានមុខរបរអីរអញ្ចឹងវាអត់ទៅមុខអញ្ចឹងគេថាជួយលក់គ្នាអញ្ចឹងទៅបានអាហ្នឹងយើងបានហូបអញ្ចឹងទៅអាកូនមកសល់បានថ្លៃផ្ទះថ្លៃភ្លើងថ្លៃទឹកអីអញ្ចឹងណាផ្ទះផ្ទះផ្ទះជួលគេផ្ទះផ្ទះជួលគេជួលគេមួយខែប៉ុន្មានមួយខែ200,000ខែ200,000ចាហើយចុះផ្ទះបងមីងមកនៅណាផ្ទះខ្ញុំកំណត់ខ្ញុំនៅស្រុកនៅព្រៃវែងមានផ្ទះអត់ទេផ្ទះមានប៉ុន្តែបាក់បែកអស់ហើយទៅសល់កូនឈើហ្នឹងអូមកគាត់ចោលភូមិចោលចាទុកចោលចោលភូមិនៅព្រៃវែងភូមិឃុំអីស្រុកអីស្រុកកំពង់បែកខេត្តព្រៃវែងភូមិប្រាសាទភូមិប្រាសាទអត់មិនដែរទៅលេងស្រុកឯងចូលទៅជុំហើយចូលឆ្នាំញុំចាហើយមានយាយតាបងប្អូននៅហ្នឹងអត់ទេនៅពេលគាត់ចាស់ចាស់អស់ហើយហ្នឹងចឹងចាអត់មានសល់ដីស្រែអីទេអត់សល់20អា20អាឥឡូវគេកាត់ទៅជាគីឡូគីឡូទីប្រែកហើយបាទចាខ្ញុំបានថារបបម៉ែឲ្យទៅ40ហ្នឹងហើយយើងធ្វើភូមិធ្វើអីនៅហ្នឹងវាអស់20អានៅសល់20អាបាទ20អា20ចាໄປອ້າມໄປຫັດຕາໄປອ້າຍັງ10ອ້າມໄປອ້າຫັ້ນນະບາບ້ອງໄຖໄຖບ້ອງໃຫ້ຕົງຕົງຕົງບໍ່ມີແດ່ບ້ອງບ້ອງມາອົ້ມຈໍຈໍຕົງບໍ່ມັນຈໍຕົງບໍ່ມັນຈໍຕົງລູຕົງລູຕົງນີ້ລູຕົງບ້ອງຈໍໄດ້ບ້ອງນະຕົງມາກິໂລມານອົ້ມមកឡូមកឡូ3000ហ៎មកឡូមិន30000 30000ខាងខាងខាងឡើងខ្មាស់នឹងយកមួយទៀតទេយកមួយបានតាហើយមិនដែរមានជីវភាពក្នុងការរស់នៅហើយហូបចំណីគ្រប់គ្រាន់អត់មកខ្ញុំថ្ងៃណាយើងដូចថាថ្ងៃណារកបានអញ្ចឹងទូធាទៅថ្ងៃណារកបានទៅវាតាមដំណើរអញ្ចឹងណាបានរងថ្ងៃស្អែកថ្ងៃអាទិត្យអញ្ចឹងទៅរឿងបានត្រូវធ្វើថា100,000អីអញ្ចឹងថ្ងៃធម្មតាអញ្ចឹង5 60,000ចាក្តៅបាន5 60,000ដែរចា
្ងាត់ចូលធ្វើការអស់នោះនេះតែដើរធ្វើដំណើរតិចតិចហ្នឹងមើលត្រីយកមកមានណាងាប់វះអស់ហើយមើលលក់អត់ដាច់លក់អត់ដាច់ហើយកែនេះលក់មិនដែរកែនេះមកដល់កែ25ស្រួតហើយបើនៅរស់20មួយទៀតណា25 25 25ចាស្រុកហ្នឹងគេហៅ25 25 30អញ្ចឹងទៅចាបាទពុំមានបាទឃើញថាកែទីសំឡងហ្នឹងមិនមែន3ឯងថា 2,000 អ្នកមិនដាច់ដល់គាត់បងសុខសប្បាយតាមផ្លូវហើយត្រីវិញមានទុតហើយមានពោះមានតុងហើយមានទៅយកពីណាមកវិញទួលគេគេយកមកឲ្យក្រោយគេបូមនឹងក្រោយហើយនៅគេបូមនឹងក្រោយចាបូមតាមអូនេះទៅចាក់ទៅនោះហើយអូនោះគេហើយហ្នឹងហើយហើយគេគេយកមកលក់ចាដល់កន្លែងចាលក់មីងបានឆ្លោយតាមមួយថ្ងៃលក់បាន4-10,000ហើយ4-10,000ទាំងដើមឬក៏យើងចំណេញជិតទាំងដើមទាំងកាទាំងដើមទាំងកាយើងលក់មួយថ្ងៃពេញមួយថ្ងៃអាទិត្យហ្នឹងបាន100,000ហើយទាំងដើមទាំងកាមិនលុយលុយចំណេញទេចំណេញបាន30,000 20,000ហ្នឹងអស់ហើយចាមកគីឡូបានដល់1,000ហ្នឹងទូលមកពីគេនោះចុះបសល់បសល់បសល់អញ្ចឹងទៅយកទៅប្រឡាក់ទៅខាតទាំងគ្រឿងខាតទាំងអីវាស្វាត់គីឡូទៀតអញ្ចឹងរហូតទៅបំបាក់រុយរុយគេមើលមកគេថាយើងអត់មានសុខភាពតែដេញថែត្រីអញ្ចឹងអនាម័យហើយហូបបាយហូបទឹកណាណាកូនយកមកឲ្យអូគេគាត់ធ្វើនៅផ្ទះជួលណាចាព្រលឹមឡើងហ្នឹងដាំឆ្លោហើយកូនវិចទៅរោងចក្រខ្ញុំវិចយកមកធ្វើការហ្នឹងណាយកមកលក់ដូរហ្នឹងបាទឃើញឃើញនោះពោះអានោះពោះអានោះពោះផលិតឃើញគើមគើមអានោះចាអានោះ1គីឡូម៉ានអាហ្នឹង1គីឡូយកមកពីគេ23យើងលក់24បើអាធំធំទៅ25ញោមបានដល់1,000 2,000ខ្ញុំមកហ៊ានហូបទេអង្គពីមីងពុកម៉ែបងប្អូនសារខ្ញុំឃើញនៅនឹងចឹងអត់អីទេតើពេលនេះយើងដាំទឹកខ្ញុំអត់ហ៊ានហូបដែរបាទខ្ញុំអត់ដែរហូបទេហើយខ្ញុំខ្លាចជាទីបំផុតគឺសត្វពស់ចាសត្វពស់នោះគឺខ្លាចជាងគេបាទខ្លាចជាងគេដឹងថាហើយអត់មានជំងឺមានអីក្នុងខ្លួនគឺតើខ្ញុំលើសឈាមហងទៅនំផ្អែមហងនំផ្អែមទៀតចាហើយបងឯងមិនបានប៉ានប្រើប្រាស់ឆ្នាំ8ទិញឆ្នាំ8ទិញឆ្នាំ8រងថ្ងៃមកផ្ទះអញ្ចឹង10រៀលហើយយើងលើបមួយថ្ងៃគេឲ្យលើប2គ្រាប់ព្រឹកមួយគ្រាប់ងាកមួយគ្រាប់បាទបាទបន្ទាប់ពីការធ្វើបោះសម្ភាររបស់រវត្តហើយនឹងសភាពបានទៅទីនោះបងប្អូនមើលទៅឃើញថាជីវភាពគាត់ពលំបាកមែនតើបាទក៏ពុំមានអ្វីដើម្បីនឹងជួយឲ្យគាត់មានសេចក្តីសុខនិងធូរធារមាននៅអនាគតខាងមុខទេបាទគឺអាណត្តិគាត់មែនតែនហើយរូបគេរូបយើងបាទនរណាម្នាក់ក៏មិនចង់ទទួលនៅសម្ពាធនៃភាពក្រីក្រដូច្នេះដែរបាទប៉ុន្តែនេះក៏ជារឿងឥតជម្រើសបាទធ្វើអ្វីដែលពួកគាត់អាចធ្វើទៅបានបាទ
បាទគិតទៅជីវិតគាត់លំបាកណាស់បាទបើបងប្អូនមានទឹកចិត្តអាណិតអាសូរមេត្តាករុណាទៅដល់ពួកគាត់ក៏សូមបងប្អូនយើងទាំងអស់គ្នាទំនាក់ទំនងខ្ញុំបាទជាអគ្គលីម៉ៃកំមុកហើយនឹងលេខទូរស័ព្ទរបស់ខ្ញុំព្រមទាំងបងប្អូនអាចទំនាក់ទំនងទៅដល់ពវត្តបាទគឺរវត្តនេះគឺ Facebook របស់គាត់និងលេខទូរស័ព្ទរបស់គាត់ហើយមួយទៀតបងប្អូនអាចទំនាក់ទំនងទៅឯពូតៈខាងណាមួយក៏បានដែរបាទបើបងប្អូនទាំងអស់គ្នាអត់មជួបបាយក៏សូមខលខ្ញុំយើងនឹងពិភាក្សាអំពីការផ្ញើថវិកានិងការជួយទៅដល់ពួកគាត់បាទបាទអញ្ចឹងណាមីងខ្ញុំក៏ជិះឆ្លងកាត់ទីនេះហើយខ្ញុំឃើញមីងអង្គុយលក់ត្រីមើលទៅឃើញជាយ៉ាប់យ៉ាប់ដែរឃើញក្នុងនៅតំបន់អញ្ចឹងដល់នេះណាចាបាទខ្ញុំបានគាត់បានមកសួរសុខទុក្ខតែប៉ុណ្ណេះទេចាហើយខ្ញុំក៏មានអធិការរបស់សុខភាពជុំចាខ្មែរនៅនៅប្រទេសកាណាដាហ្នឹងឯងណាចាបាទគាត់ឈ្មោះបងប្រុសតាំងគឹមជីវចាបាទគាត់ឈ្មោះបងប្រុសតាំងគឹមជីវបាទគាត់មានអធិការជួយឧបត្ថម្ភដល់អ្នកអត់អ្នកសត់អ្នកសោយហើយឃើញមីងឃើញលក់ត្រីលក់អីដដាប់ដួសដែរឃើញនៅចាំក្នុងនេះណាមីងណាចាបាទខ្ញុំបងប្រុសទៅថាការបបប្រុសតាំងគឹមជីវដែលគាត់រស់នៅប្រទេសកាណាដាទីក្រុងតូរ៉ន្តូចាបាទចំនួន 100,000 រៀលបាទស្មើនឹង25ដុល្លារមីងណាហើយមីងមានពាក្យពេចន៍អីដើម្បីថ្លែងអរគុណដល់ម្ចាស់ជំនួយរបស់ខ្ញុំមីងសូមឲ្យម្ចាស់ជំនួយលុយមកជូនដល់ខ្ញុំហ្នឹងសូមឲ្យរស់ស៊ីមានបានសុខភាពល្អទៅបាទបាទសាធុបាទបាទតើខ្ញុំបាទក៏សូមគោរពបាទគោរពថ្លែងអំណរគុណបាទទៅកាន់ម្ចាស់ជំនួយដែលជាបងប្រុសតាំងគឹមជីវបាទដែលគាត់រស់នៅប្រទេសកាណាដាបាទទីក្រុងតូរ៉ន្តូបាទខ្ញុំបាទសូមគោរពអរគុណបាទទៅកាន់បងប្រុសបាទក៏សូមជូននូវមគ្គផលបាទទៅកាន់បងប្រុសផងបាទខ្ញុំក៏បានដកថវិកាជូនទៅកាន់អ្នកមីងចំនួន 100,000 រៀលស្មើនឹង25ដុល្លារបាទដើម្បីឲ្យគាត់បានដោះស្រាយជីវភាពបាទព្រោះនៅប្រចាំថ្ងៃពីព្រោះខ្ញុំឃើញគាត់មានត្រីមានអន្ទង់អីឃើញសល់ច្រើនហើយគាត់លក់អត់ដាច់ទេបងពូមីងហើយក្នុងនោះក៏គាត់បានរៀបរាប់ផងដែរគាត់លក់បានមួយថ្ងៃ 100,000 រៀលមែនប៉ុន្តែក្នុងនោះក៏ជាមិនមែនថវិកាចំណេញទេបងពូមីងគាត់ថាជាថ្លៃដើមទាំងដើមទាំងការទាំងដើមទាំងការទេបាទហើយគាត់ចំណេញយ៉ាងច្រើនគឺ 20,000 ឬក៏ 10,000 ទេបងពូមីងតែណាលក់សល់ទៅក៏គាត់ខ្វះខាតអីចឹងទៅបាទហើយណាលក់ដាច់ទៅក៏គាត់ចំណេញបានទៀងច្រើនបន្តិចដែរចឹងទៅណាអង្គពូមីងបាទអញ្ចឹងហើយគឺខ្ញុំមានចិត្តអាណិតអាសូរគាត់ក៏ខ្ញុំដកថវិការបស់បងប្រុសចិត្តធម៌គឺបងប្រុសតាំងគឹមជីវបាទដែលគាត់រស់នៅប្រទេសកាណាដាទីក្រុងតូរ៉ន្តូហើយនៅទីបញ្ចប់នេះខ្ញុំក៏សូមគោរពជូនពរបងប្រុសបាទដែលជាម្ចាស់ថវិការសូមបងនឹងសូមបួងសួងបាទនឹងបាទខ្ញុំសូមគោរពសូមបាទដល់សូមការទិញជាទេវតាឆ្នាំថ្មីសូមប្រទានពរប្រទានជ័យបាទសេរីសុខស្ដីព្រះអង្គុលបាទនឹងអាយុយឺនយូរសុខភាពល្អបាទតកាន់ក្រុមគ្រួសាររបស់បងប្រុសតាំងគឹមជីវបាទដែលគាត់មានចិត្តបុណ្យចិត្តមេត្តាចិត្តករុណាចំពោះអ្នកអត់អ្នកលំបាកបាទហើយក៏សូមជូនពរបងអជួបតែពុទ្ធពរបាទទាំង4ប្រការគឺអាយុវណ្ណៈសុខៈវណ្ណៈបាទ8ខែដល់បាទចាខ្ញុំចង់នេះខ្ញុំបានពុទ្ធមកជូនជំនឿទីស្មោះឆ្ងងបាទដោយ
ការណាមួយដែលខ្ញុំបានមិនមានជាចេតនានោះទេអង្គមីបាទសូមអធិស្ឋានជូនពួកខ្ញុំបាទផងបាទហើយក៏សូមជូនពរអង្គមីពុកម៉ែបងប្អូនទាំងអស់ឲ្យមានសុខភាពល្អទាំងអស់គ្នាបាទសម្រាប់នាទីបញ្ចប់នេះខ្ញុំបានជម្រាបលាប៉ុណ្ណេះហើយបាទជម្រាបលាចាចាចាសុខមកចាសុខចិត្តបាទហើយយើងថ្ងៃបានចំណេញបានដល់ពូមកអាទិត្យមកអាទិត្យចាមកអាទិត្យថ្ងៃច័ន្ទហ្នឹងតោះដល់ថ្ងៃអាទិត្យវិញបានបាន100,000ចាបាន100,000ហ្នឹងអញ្ចឹងឃើញថាសบายចិត្តអត់ចាសบายចិត្តបាទខ្ញុំលាទៅណាចាចាអរគុណច្រើនបាទអរគុណសុខសบายយុវវែងហើយមើលស្អល់អញ្ចឹងឡើងកោអញ្ចឹងមកមិនទាន់បានដើមមកគេហងបាទខ្ញុំបាទម៉ៃក៏មកឬមកសំអល់នោះនៅក្នុងសហរដ្ឋអាមេរិកទីក្រុងឆាឡុតអូរ៉ាត់នອດខេឡៃណាក៏សូមថ្លែងនៅអំណរគុណនឹងការដឹងគុណដល់ទឹកចិត្តដល់ថ្លៃថ្លារបស់បងតាំងកំស៊ីវបាទដែលបានបរិច្ចាគថវិកាចំនួន$25ដែលគាត់រស់នៅឯប្រទេសកាណាដាហើយនឹងនៅទីក្រុងតូរ៉ិនតូបាទទឹកចិត្តនេះគឺជាទឹកចិត្តមួយគួរឲ្យគោរពគួរឲ្យក្នុងការរាប់អានគួរដល់នៅសុខសន្តិភាពនៅក្នុងពិភពលោកបើសិនជាចំណែកនៃទឹកចិត្តល្អដែលមានដូចគាត់យ៉ាងនេះមិនដឹងថានៅក្នុងពិភពលោកមានសុខសន្តិភាពដូចម្ដេចដែរបាទដែលខ្ញុំបាទម៉ៃក៏មកឬក៏មកសំអល់ក៏សូមអរគុណនឹងដល់ការដឹងគុណដោយស្មោះអស់ពីដួងចិត្តនឹងមានសេចក្តីបេតិសោមនស្សរីករាយចំពោះបងដែលមានទឹកចិត្តល្អនឹងមានមោទនភាពចំពោះទឹកចិត្តខ្មែរយើងដែលរស់នៅឯប្រទេសក្រៅទោះបីទៅទីណាក៏ខ្មែររបស់យើងមានទឹកចិត្តល្អគឺនឹងមានការខ្វាយខ្វល់នឹងមានការស្រឡាញ់រាប់អាននឹងមានការគិតគូរទៅដល់ខ្មែរយើងដែលជាភាសាខ្មែរនិងទំនៀមទម្លាប់ខ្មែរជួនជាតិជាខ្មែរទឹកដីខ្មែរព្រមទាំងយល់នៅអារម្មណ៍ដ៏ពិតដែលកំពុងតែមានការលំបាកនៅក្នុងជីវិតរបស់គាត់បាទឃើញថាជីវិតមួយមួយហើយនឹងក្នុងការប្រព្រឹត្តធ្វើនៅកិច្ចការដើម្បីយកបានប្រាក់យកមកចិញ្ចឹមជីវិតបាទពុំមានការងាយស្រួលទេគឺមានការលំបាកយ៉ាងក្រៃលែងហើយសុភាពបាទទៅទីនោះជាមួយនឹងរាវុធបានជួយលក់ជួយដូរអីជាដើមបាទក៏អរគុណបងប្អូនទាំងពីរនៅក្នុងសកម្មភាពដែលមានទឹកចិត្តល្អថ្លៃថ្លាប្រកបទៅដោយការអាណិតអាសូរទៅដល់ពួកគាត់បាទហើយបងប្អូនដែលជាសប្បុរសជនទាំងអស់ខ្ញុំបាទម៉ៃក៏មកឬក៏មកសំអល់ក៏សូមថ្លែងអំណរគុណនឹងការដឹងគុណអំពីចម្ងាយក្នុងទឹកចិត្តដែលជួយរំលែកនៅសេចក្តីទុក្ខវេទនារបស់ពួកគាត់បាទហើយគោលដៅរបស់ខ្ញុំបាទនឹងពុតពវត្តធ្វើនេះគឺពុំមាននៅអ្វីដើម្បីយកមកធ្វើជា business អីទេបាទដើម្បីចិញ្ចឹមជីវិតក្នុងការធ្វើសប្បុរសធម៌គ្រាន់តែមានទឹកចិត្តអាណិតទៅដល់ពួកគាត់អ្វីដែលយើងអាចធ្វើបានផ្នែកនៃសេចក្តីល្អចែករំលែកនៅសេចក្តីសុខទៅដល់ពួកគាត់ប៉ុណ្ណោះឯងបាទហើយខ្ញុំបាទម៉ៃក៏មកឬក៏មកសំអល់ក៏សូមគ្រប់លាមានប្រមាណដោយសង្ខេបប៉ុណ្ណេះបាទហើយបងប្អូនជួយចែករំលែកខ្សែវីដេអូនេះផងហើយក៏សូមជួយគាំទ្រចុច Subscribe និងសញ្ញាកណ្ដឹងផងបាទហើយក៏សូមគោរពលាដោយសង្ខេបប៉ុន្មានប៉ុណ្ណេះបាទនឹងវិលត្រឡប់ជួបបងប្អូនសាជាថ្មីទៀតសុខសប្បាយទាំងអស់គ្នាបាទ